ដែលរក្សាទិសទាំង8ខ្ញុំសូមបួងសួងដល់ម្ចាស់ទឹកដល់ម្ចាស់ដី រក្សាភពផែនដែនកម្ពុជា ខ្ញុំសូមបួងសួងដល់បុព្វបុរសខ្មែរដែលលោកពូកែខាងសឹកសង្គ្រាម សូមលោកសន្ធិដ្ឋដល់កងទាហានតតាំងឃ្លានពៀនជាមួយសត្រូវ ខ្ញុំសូមសូត្រដាស់ដល់អឋានខ្មែរដាស់ឲ្យពូកែមានរិទ្ធបារមីអឋានដែលមាននៅប្រាសាទតាក្របីតាមមន់ផងក្តីឲ្យតើនឡើងយន់ខ្មែរដែលចារលើខ្លួនទាហាន សូត្រហើយសូមបានដោយជះបារមីអ៊ីម៉ាំងដាស់កឹងដាស់កាំងដាស់ព្រះយន្តគាថារាំងអធិដ្ឋាមិឧទ្ធាំងអធោនមោពុទ្ធិយៈកខកខងៈលេខយន្តអក្ខរៈអក្សរខ្មែរសូមឲ្យពូកែឈ្នះខ្មាំងសត្រូវគ្រប់ពេលរៀងទៅរហូតអើយខ្ញុំសូមបញ្ជាក់ដល់ជនគ្រប់គ្នា។